មិនឃើញទេការផាត់មុខរបស់យើងគឺរួចរាល់មិនដែរផាត់មុខហាហាបងប្អូនណាសម្រាប់ពីមុនមិញហ្នឹងគឺអត់ធន់បានផាត់មុខទេប៉ុន្តែដូចខ្ញុំនិយាយចឹងគឺខ្ញុំអត់ទាន់ជា 100% ទេគឺនៅនេះណានៅពុលហ្នឹងពុលឡើងគេចឹងបងប្អូនឃើញហើយឃើញទេវារត់ទៅរត់មកអ្នកឃើញទេណាវានៅភ្លុចនៅចឹងទេចាអញ្ចឹងវាអត់ទាន់ជាទេចាប៉ុន្តែយើងបានផាត់មុខហើយគឺមើលទៅវាសភាពលក្ខណៈថាមនុស្សមនីដែរចាស្អាតដែរស្អាតហ្មងមែនមិនស្អាតទេព្រោះថាមនុស្សយើងវាស្អាតបែបមកវាស្អាតពីធម្មជាតិមកហើយដោះជាផ្លែសិនជាផ្លែសិនអូខេឥឡូវនេះមកលាបឡេសិនដោយសារតែឡេខ្ញុំនេះគឺវាទៅវាសតែម្ដងខាងលាបឡេយូបងប្អូនអើយឡើយឈឺនឹងខ្ញុំឡើងធុញមែនតើណាឃើញនឹងឆាក់ជីវិតទៅឡើងចង់ទៅនៅមកណីណាមិនថាការងារច្រើនរវល់លេចកាត់ជើងបងបើមិនធ្វើអត់កើតចាចឹងហើយបងប្អូនដែលគាត់ចង់បានឡេសាន់នីគឺទនីសោអ្នកដែលឆ្លាញ់ស្បែកសោពិតតែម្ដងអូនចាតោះអញ្ចឹងមិនដែរសូមដាក់បន្ទុកមើលនេះពេលយើងផាត់មុខហើយចឹងបងប្អូនអរគ្នាទទួលយកបានទេចាគាត់ថាមុខយើងវាតន់ជាវានៅធុងហើមធុងនៅហើមអូនណាចាអានេះងារជាទេបងប្អូនមើលឡើង20ថ្ងៃជាងណាឡើងវារៀងរត់សេតមកឈឺឡើងសេតអ្នកគ្នាចាតែអូឡេនេះល្អពិតតែម្ដងបងប្អូនណាចាតែមុននឹងលាបឡេមុននឹងផាត់មុខមិញបងប្អូនឃើញហើយខ្ញុំផាត់ជាមួយនឹងខ្ញុំលាបជាមួយនឹងឡេសាន់នីឡេ SNFV ជាឡេការពារកម្ដៅថ្ងៃឡេការពារកម្ដៅថ្ងៃអូអញហើយមិនយូរឯងឡើងដល់20ធ្លាក់មកឈឺឬទៅវិញអញ្ចឹងតែគាត់នឹងឡើងមើលសិនវាថៃឆ្ងល់ដែរនេះហើយថៃនោះគាត់ទៅចូលមកឲ្យខមមិនមួយឲ្យគ្នាទៅវាថៃនឹងណប់ចិត្តគេចាត់ដាច់មកដៃណែអូនជម្រាបសួរបងប្អូនទាំងអស់គ្នាចាបើយូរឡើងហើយក៏ឡើងទៅវាចាំតែចុះទៅវិញត្រូវអីបាត់អស់លេងកុំតែលៀបលេឲ្យមើលបងប្អូនចាពូឌីសាខ្ញុំចង់បង្ហាញបងប្អូនលេនេះគឺថាលៀបសតែម្ដងសតាន់ភ្ជុំអ្នកគ្នាសមួយថ្ងៃទៀតភ្ជុំធំអ្នកគ្នាលៀបទៅសតាន់តែម្ដងសំខាន់នៅតែអ្នកគ្នាស្ប៉ាមួយឈុតនេះស្ប៉ាទឹកដោះជាមួយឈុតនេះគឺដឹងតែឃើញផលតែម្ដងស្ប៉ានេះមួយឈុតតែ20000អ្នកគ្នាតែ5នាទីឲ្យស្បៃបងស្បែកខ្មៅគឺស្បៃអស់គឺចាញ់ស្បែកសពិត 100% ថ្មតែម្ដងចាអានេះតម្លៃត្រឹមតែ5ដុល្លារទេចាបងប្អូនដែលគាត់ទិញលេ20ដុល្លារខ្ញុំថែមម្ដងឲ្យ1ចាហើយខ្ញុំថែមស្រោចាំចាំមកថែមខ្ញុំថែមស្រោមនេះឲ្យ1ដបទៀតចាគួរស្រោមនេះបងប្អូនអាចដាក់ជាមួយលេក៏បានលាបពីលើពេលស្បាហើយក៏បានចាមួយឈុតនេះខ្ញុំលក់ឲ្យតែ80000ទេបងប្អូនណាចាមួយឈុត80000 free សេវាដឹកមួយឈុត80000 free សេវាដឹកក្នុងការឡាយតែប៉ុណ្ណោះណាបងប្អូនហើយធានាជូនហ្មងព្រោះទៅអត់សោះដូរលុយវិញចាសងលុយបងប្អូនវិញតែម្ដងណាចាធានាជូនហ្មងជាមួយនឹងលេសាន់នី white skin 7ថ្ងៃសលេសាន់នីគឺថាជួយការពារកម្ដៅថ្ងៃធ្វើឲ្យស្បែករបស់បងប្អូនសខ្ចីសភ្លឺសទន់រលោងតាំងពីប្រើលើកដំបូងណាបងប្អូនណាចាបើសិនណាជាចង់សាកប្រើបងអាចសាកប្រើក្នុងតម្លៃត្រឹមតែ80000រៀលនៅក្នុងការឡាយបងប្អូនអាចធ្វើការទម្លាក់យកបានក្នុង
ុងការ live free សេវាដឹកឲ្យ time ស្រោមtime spa របស់មួយឈុតទៀតចាតែបើសិនណាជាតម្លៃវាបងប្អូនដែលទិញតាមបណ្ដាផ្សារនានានេះផលិតផលទីផ្សារបងប្អូនឃើញហើយនៅក្នុងផ្សារណាដែលមាន lesson នេះគឺតម្លៃ$20បងប្អូនទានាជូនសាច់លេនិងគុណភាពក្លិនក៏អូគឺថាជួយបងប្អូនស្បែកសក្នុងរយៈពេលត្រឹមតែ7ថ្ងៃចាបងប្អូនប្រុសស្រីដែលចង់បានស្បែកមុខស្អាតមុខសបាត់មុនមកស្អាតបាត់ជាប់โอเคបងអាចប្រើជាមួយនឹងចាឈុតមុខ SNSV តម្លៃ17ក្នុងការ live បងប្រើក្នុងការ live តម្លៃ17នេះខ្ញុំថែម spa អត់ថែម serum ជាមួយនឹងចា free សេវាដឹកជូនដល់បងប្អូនទៀតចានិយាយទៅបងប្អូនដែលគាត់មានបញ្ហាស្បែកមុខស្បែកខ្លួនចាប្រើមួយឈុតនេះដឹងហើយតាំងពីស្បែកមុខដល់ស្បែកខ្លួនតែម្ដងចាអានេះមួយឈុតវា 80,000 ណាបងប្អូនសម្រាប់ឈុតនេះវិញ 68,000 ទេចា 68,000 នេះបងប្អូនញ៉ាំអីមួយផ្លែតអស់ហើយតែព្យាបាលស្បែកមុខបងប្អូនបាត់ជាប់បាត់មុនបាត់ស្នាមបងប្អូនស្រឡាញ់ហ្នឹងចង់បាននេះចាព្យាបាលស្បែកមុខបងប្អូនតានាម 100% អត់បាត់សងលុយវិញចាវាផ្សំឡើងពីវីតាមីនជួយចម្រុងស្បែកមុខចម្រុះកោសិកាស្បែកក៏ដូចជាការពារស្បែកមុខបងប្អូនពីកម្ដៅថ្ងៃចាកំពេញស្បែកមុខបងប្អូនកំពុងតែជួបបញ្ហារុំស្ទះកករុំញើសនៅលើស្បែកមុខបងប្អូនបងប្អូនប្រើវីតាមីន C serum ហើយចាញីឲ្យសពពេញទៅមុខឲ្យបងប្រើចូលគ្នាចាជាមួយនឹង SNSV ពេលយប់ក៏ដូចជា SNSV ពេលព្រឹកចាមកឈុតនេះបងឯងចាខ្ញុំតនីជូនមកមកស្អាតមកភ្លឺមកផ្លេកហ្មងចាយកទៅប្រើអត់ល្អអត់បាត់មុនអត់បាត់ស្នាមបាត់ជាន់តនីសងលុយវិញណាតនីមែនណាខ្ញុំតនីហ្មងព្រោះផលិតផលនេះខ្ញុំឲ្យអុយតែម្ដងនិយាយរួមផលិតផលនេះខ្ញុំគឺកែស័ក្តិសិទ្ធិរបស់បងអូនចាព្រោះថាផលិតផលដែលខ្ញុំជឿជាក់ខ្លាំងជាបាសស្បែកមុខខ្ញុំបាត់ជួមប៉ិតប៉ិតជាពិសេសបងស្រីបងប្រុសដែលគាត់មានបញ្ហាជ្រួញជ្រួញដាក់ក្រោមភ្នែកជ្រួញផ្ទុយភ្នែកបងអាចប្រើជាមួយ Steam Cell វិញទៀត Steam Cell ខ្ញុំ15តែលើកចុះនៅសល់តែ10វិញទេចាអញ្ចឹងវាពិសេសមែនទែនណាបងអូនចាវាពិសេសលើសតែពិសេសណាដូចបេះតែម្ដងណាចាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់បានជាមួយនឹងស្បែកមុខស្អាតបាត់មុនបាត់ស្នាមបាត់ជាន់តនីជូនបងគុណភាពអីវ៉ាន់សុតអីវ៉ាន់ស៊ីនអីវ៉ាន់ដែលបងប្អូនយកទៅប្រើហើយឃើញផលអីវ៉ាន់ដែលបងប្អូនប្រើហើយអត់ឃើញផលដូចលុយវិញចាអានេះតនីជូនបងប្អូនណាសម្រាប់អ្នកជាន់ហើយអ្នកដកក្រុមផ្នែកអ្នកមានអាយុយធំធំអ្នកមានអាយុយខ្លាំងអ្នកមានអាយុយក្តាំងចាជាពិសេសជាន់ដូចក្តិតឆ្នាំជាន់ដូចម្រាលឆ្នាំផ្ទៃមុខអត់មានរលួអត់មានក្លូអត់មានស្អាតអត់មានភ្លឺអត់មានភ្លេកចាបងប្អូនអាចប្រើជាមួយនឹង Steam Cell Serum មកដល់តម្លៃ15ចុះនៅ $10 free សម្រាប់ដឹកក្នុងការងារចាសម្រាប់ឈុតនេះបាត់មុនបាត់ជាន់ចាបាត់ស្នាមបាត់ស្នាមលឿនណាបងប្អូនអានេះបើបងប្អូនបានប្រើតែរយៈពេល7ថ្ងៃឬក៏3ខែទៅ7ខែគឺបងឃើញភ្លឺផលភ្លាមតែម្ដងអញ្ចឹងសម្រាប់បងប្អូនដែលគាត់មានបញ្ហាខ្មៅស្អាតមុខមុនមុខជាប់មុខស្នាមបងអាចប្រើបាន SNAV ផលិតផលគុណភាពផលិតផលកូរ៉េសក់ 100% បងយកទៅប្រើអត់ល្អដូចលុយសងវិញណាចាតោះសម្រាប់បងប្អូនដែលគាត់មានបញ្ហាស្បែកខ្មៅក្រឹងជាប់ស្បែកខ្មៅក្រឹងខ្លាំងបងប្រើអីអត់បាត់ប្រើអីអត់ជាចាព្រើអីក៏ដៅក៏អត់ឃើញភ្លឺព្រើអីក៏ដៅក៏អត់សសោះចាបងអាចងាកមកព្រើជាមួយនឹង Sunny White Skin 7ថ្ងៃសអ Sunny White Skin នេះផ្ដោតទៅលើស្បែកសំខាន់ហ្មងបងស្បែកមុខគឺសំខាន់ខ្លាំងមែនទែនជាមួយអូស្បែកខ្លួនគឺសំខាន់ខ្លាំងហ្មងជាមួយនឹង Sunny ខ្ញុំព្រើជាប្រចាំបងគ្រាន់តែថាមួយរយៈនេះខ្ញុំអត់សូវបានព្រើបងឃើញស្បែកខ្ញុំរៀងស្អាតពេចាប៉ណ្ណេះបងប្អូនថាស្អាតអីបងស្បែកឡើងភ្លឺថ្លាចាខ្ញុំដឹងស្បែកសតែបើសិនណាជាខ្លួនខ្ញុំខ្ញុំដឹងហ្មងខ្ញុំខានព្រើប៉ុន្តែស្បែកយើងនៅតែស្អាតព្រោះថានេះវាមិនមែនថាខានព្រើទៅវាខ្មៅវិញទេគឺស្បែកយើងនៅតែស្អាតនៅតែសនៅតែភ្លឺណាណប់ចិត្តណា
ចាបើសិនណាជីបងប្អូនដែលគាត់ចង់បានស្បែកមុខសអស់ស្បែកខ្លួនសស្បែកមុខស្អាតបាត់មុនបាត់ស្នាមបាត់ជាំចាឈុត17និងឈុត20ដុល្លារសម្រាប់ឈុត17បងប្អូនចាអស់តែ68,000ទេហ្វ្រីសម្រាប់ឲ្យចរាតេះមានបញ្ហាមុនមុខជ្រួញមុខស្នាមមុខខ្មោចមុខបះហើយមុខដែលគ្មានគេហៅថាសភាពស្រស់ស្អាតហ្នឹងវាប្រហែលមានសំណើមសោះក៏មានប្រើផលិតផលយើងទៅគឺឃើញផលតែម្ដងណាចាអញ្ចឹងបងស្រីអូនស្រីដែលគាត់ចង់បានជាមួយនឹងផលិតផលសស្អាតតាំងពីស្បែកខ្លួនស្បែកមុខប្រើ SNSV មួយឈុតនេះគឺឃើញផលព្រៀមចាតានាជូនបងប្អូនបើយកទៅប្រើស្បែកមុខខ្លួនស្បែកខ្លួនយកទៅប្រើអត់សមួយឈុតនេះ 80,000 នេះបងទិញក្នុងការ LINE នេះចាអត់សខ្ញុំដូរលុយសងវិញចាណាបងប្អូនដែលប្រើអត់សខ្ញុំសងលុយវិញបងប្អូនដែលប្រើទឹកអត់បាត់មុនអត់បាត់ជាប់ខ្ញុំសងលុយវិញចាតានាជូនសម្រាប់ឈុតមុខតម្លៃ 68,000 ឈុតខ្លួនតម្លៃ 80,000 ចាយកទៅប្រើអត់បាត់មុនអត់បាត់ស្នាមអត់បាត់ជាប់សងលុយបងប្អូនវិញ 100% ណាសងលុយគ្រប់ចំនួនតែម្ដងចាតោះអញ្ចឹងបើសិនណាជាបងប្អូនដែលកំពុងតែជួបបញ្ហាស្បែកមុខជាំស្បែកមុខជ្រួញស្បែកមុខខ្មៅមុខខ្មោចមុខអាឡែកស៊ីមុខតសៃក្រហមស្ដៅមុខដែលអត់មានសភាពគេហៅថាស្រស់ស្អាតម៉ត់អលោងចាបងបងដែលជាស្ត្រីមេផ្ទះមុខខ្មៅមុខជាំណាបងណាព្រើអីមិនបាត់ព្រើអីមិនសបងព្រើតម្លៃធូរតម្លៃថោកតម្លៃទីផ្សារយ៉ាងម៉េចក៏ដោយបងចាបងចេះតែចង់បានតម្លៃធូរចាឥឡូវនេះទីទៀតមានគេហៅថាម្សៅល្មៀតឯងបងម្សៅល្មៀតគឺខ្ញុំជួយចិត្តបែបលក់ធម្មជាតិម្សៅល្មៀតហ្នឹងគឺមួយឡូតែជាង10ដុល្លារទេសម្រាប់បងប្អូនយកដល់ឡូណាយកដល់ឡូតែជាង10ដុល្លារទេអញ្ចឹងគឺល្អខ្លាំងមែនទែនសម្រាប់បងប្អូនដែលយកទៅលក់បន្តមកខ្លងចាំ10,000អីចឹងណាបងប្អូនអ្នកដែលស្រឡាញ់បែបធម្មជាតិសាច់លេសាច់អីសាច់ល្មៀតចាហ្នឹងធម្មជាតិធម្មជាតិតែបងប្អូនដែលចង់បានស្បែកមុខស្អាតដូចកូរ៉េសភ្លឺលួងបងប្អូនប្រើ SNSV តានីមក SNSV នេះយកទៅប្រើអត់សតានីសងលុយវិញ 100% ចាយកទៅប្រើអត់សោះសងលុយវិញ 100% ចាស្អាតណាស់បងប្អូនរឿង SNSV នេះអត់បាត់អត់ជាគឺខ្ញុំអត់អត់ជាលុយបងប្អូនទេចាអញ្ចឹងបើសិនណាជាបងប្អូនឯគាត់មានបញ្ហាស្បែកមុខជាំណាតានាជូនហ្មងចាបងប្រើទៅក្នុងពេលរយៈពេលតែមួយសប្តាហ៍បងឃើញផ្លែកតែម្ដងចឹងបើសិនណាជាបងប្អូនចូលនៅក្នុងការ live នេះខ្ញុំលក់ប្រម៉ូសិនជូនណាដល់ចិត្តណាអូយអ្នក SNSV បងផុសឃើញអូសកាត់អូសឃើញអូសឃើញហ្មងងង SNSV ល្បីគឺល្បីខាងព្យាបាលហ្មងចាភ្នៀវដែលគាត់ប្រើឲ្យគាត់ទៅសើហ្មងចា SNSV បងប្រើទៅបើសិនណាជាយកទៅប្រើអត់បាត់ស្ទនីសងលុយវិញមុនជួងខ្មៅខ្មោតអាចរួយមុខបហោងមុខជួងមុខស្នាមចាមុខអាឡែកស៊ីមុខតសៃក្រហមមុខស្ដើងអីចាបងសាកមើលទៅជាពិសេសបងប្អូនដែលចង់បានស្បែកមុខស្អាតណាតានាហ្មងបងអូនដល់សាកហើយមួយមួយស្បែកមុខមុនស្បែកមុខជាំស្បែកមុខមានខ្មោតអ
ơi ngọt hay tủ sắp đi mưa đừng ở dương lai không nâng phải dương dương lai dương ọt kết đừng ngọt ôn trẻ ở lời đi phát mộ ruột cứ để nhẹ ạch mưa ban à bây giờ toàn phát mộ quá việc xì nhắn đấy lời dương phát mộ hai bằng ôn ta không muốn mẹ mua mà bóng ôn châu mau châu môn châu cáo chẳng chẳng lẽ để quan trọng ban bạch mục xa bạch môn bạch nam bạch cho mộ áp hở cho mùi nâng chà chút mục SNAV để tập tài mặt đó ở sọc thamay thamay tiết đại bóng của tập sọc mà ngài em hà dễ ai chà ở sọc cư thay bộ bạc bên tên nó nhiều vật chạm mà tình hầu hai ổn miên là tập hòa lụi của bạn ở linh SNAV ở mà dễ thông mà nào bóng ổn ôi xa xa ở mình ta ổn miên ổn khơi ca lai ở linh mà bóng ổn mù nhọn đừng mấy bàn tay chỉ ổn khơi ca lai chẳng hát đăng dạng mình mong ông ta châu mà xong khẩn mình mẹ mùi mà nọc chật rồi chà bê để ban khơi hai xong khẩn mình mẹ mùi mà nó khơi nhau mà họt trắng này của bê khlát tay nhóm cho tham mùi lại đây ở thủ sọc nhóm ở lại tất kỳ mượt khơi nhìn trắng này xong bây tả không ca lại đi vì lụt ai đựng dương lại gọt đừng viện trên sở nhà của hôm ai cục kia mà nhưng mà đăng mệt mà ông muốn viện trên sở nhà của hôm eo ấy mà ông nọc này mới chẳng ở trên sở nhà của hôm thay dương lại thôi hoàn tế bọn ôn mang khơi xong còn mình nẹp mùi mà bọn ôn nó trà phát một hào vậy nè xa đó phát một hào hai nọp chất xa đi bọn ôn đó khá nì xa đó xa xong bây tả ca lai cổ dương ọt đăng lai không nó bọn mới ọt đăng dương lai hả ọt đăng dương lai mà ông nọp chất mới nè tặng ông đi hello chôm riệp su chè mày đang mong ôn nhầm hạt mộng này nè cuội khai nãy tao khai một đài nhầm có khởi một tên chập làm thật luôn vậy nhá nè ôi tao thật luôn là mày vừa một vừa thằng này vừa nổi giận ông đi của khách là của khách đúng rồi là của khách đúng rồi hấp đăng thê vì ai ở tầng một quận quỳnh ở đấy tớ mục rồi có cái tớ mục rồi có đọ chảnh về chân nào khỉa mớ tớ mục rồi có đọ chảnh mớ về nặng đôi xây mà vật tộc chân không ghê bạp chồng mà vậy kể bà áp nó nèo khía bên tay dân bật băng tới gì còn xa tích hello bông bông là ní á nó sao cặp đập được là lớn nhé chà
អុយអតិជនមួយមួយតម្លៃទិញ15ឥឡូវមកទិញតែ10ដុល្លារទេណាអានេះគឺល្អព្រោះសម្រាប់អូនអូនបងបងដែលគាត់មានបញ្ហាស្បែកជ្រួញខ្លាំងខ្មៅខ្លាំងជួមខ្លាំងចាខ្មៅខ្លាំងជួមខ្លាំងជ្រួញខ្លាំងព្រើទៅ5 10រៀលសោះតែ10ដុល្លារទេអូយហ្វ្រីសេវាដឹកទៀតមួយមួយបងប្អូនអ្នកឆាតមកទិញហោហាហ្នឹងទិញឲ្យហើយទៅណាតាន់ខ្ញុំឡាយ10រៀល10រៀល10ដុល្លារទេរួចជុំឲ្យឡែងលក់ឲ្យ10ដុល្លារនេះណាបងប្អូនអានេះ17សម្រាប់បងប្អូនដែលគាត់មានបញ្ហាស្បែកមុខជួមមុខមុនគឺថាត្រូវគ្រប់ប្រភេទស្បែកមុខខ្ញុំមានតែមួយឈុតហ្នឹងឯងបងប្អូនប៉ុន្តែជប់បងប្អូនឲ្យខ្លាយជាទេពធីតាជប់ឲ្យបងប្អូនខ្លាយទៅជាទេវតាអានេះឈុតមុខ SNAV គឺឲ្យបងប្អូនទាំងអស់គ្នាខ្លាយទៅជាទេវតាស្រស់ស្អាតគ្រប់ពេលវេលាចា៎ពេលយប់ឡើងព្យាបាលពេលព្រឹកឡើងការពារក៏ដូចជាធ្វើឲ្យស្បែកមុខយើងស្អាតឲ្យលូនតែម្ដងចា៎នេះមុខខ្ញុំមុននឹងធ្វើការប្រើmake up គឺខ្ញុំប្រើជាមួយនឹង SNSV ហើយបងប្អូនបានមើលជាមួយនឹងវីដេអូខ្ញុំធ្វើរហូតនឹងបងប្អូនណាចាអញ្ចឹងសម្រាប់ SNSV នេះគឺខ្ញុំឆ្លាញ់ខ្លាំងគឺជប់ខ្ញុំឲ្យបានស្អាតស្បែកមុខខ្ញុំបាត់ជួមប៉ិតប្រកប 100% ចាគឺខ្ញុំជឿទុកចិត្តហ្មងអស់តែ 60,000 ជាងខ្ញុំអស់តែ5ឈុតបងប្អូនទាំងអស់គ្នាគឺបាត់ដូចគេបេះសម្រាប់អ្នកជួមខ្ញុំធានាបាត់ហ្មងមិនមែនបាត់តែ 50% 10% អីទេគឺអានេះធានាថាបាត់ 100% សម្រាប់អ្នកមានមុនវិញគឺស្មូតតែម្ដងចាបាហោង smooth គឺអឺបាហោងគឺធ្វើឲ្យស្បែកយើងអ្នកមានគុលរួមធំធំអីគឺអែមអត់ស្អាតអត់យកលុយបងប្អូនទេ17 68,000 សម្រាប់បងប្អូនដែលគាត់មានបញ្ហាស្បែកខ្លួនខ្មៅខ្លាំងក្រិនណា80,000នេះអូន free សេវា time spa time serum 80,000 free សេវា time spa time serum ណាចា80,000ចាយកទៅប្រើអត់សតធានាដូរលុយវិញចាសម្រាប់សាច់លេរបស់យើងបងប្អូនទាំងអស់គ្នាជួយអានេះវាហៀមិនវាសាច់លេរបស់យើងគឺទន់ចាលាបទៅចូលស្បែកតែម្ដងណាចាលាបទៅគឺចូលស្បែកក្លូស្មូតតាជាចាលាបទៅបណ្ដុះកោសិកាធ្វើឲ្យស្បែកយើងសមត់ឲ្យលូចាចិញ្ចឹមស្បែកចាកុំឲ្យស្បែកយើងឆាប់ចាស្បែកយើងឆាប់ជ្រីងជ្រួញចាការពារស្បែករបស់យើងបានយ៉ាងល្អសម្រាប់បងប្អូនដែលគាត់ចង់បានស្បែកមុខស្អាតស្បែកមុខសណាចាប្រើទៅអូនតនីជូនមកថាស្បែកមុខយើងគឺក្លូចេញមកគឺស្អាតស្មូតអលូងតែម្ដងចាមិនថាបងប្រុសបងស្រីក្មេងចាស់ទាំងអស់ចាចង់បានលេសាន់នីយកទៅប្រើចាបំបាក់ជ្រួញស្បែកទៀតបងប្អូនមករយៈនេះខ្ញុំដោយសារតែខ្ញុំឈឺអាថ្ងាស់ហ្នឹងខ្ញុំអត់ទាន់បានលក្ខណៈថាបានសូវបានរៀបលេទេអ្នកទាំងគ្នាអញ្ចឹងបងប្អូនដែលគាត់ចង់បានលេខ្ញុំលក់ប្រម៉ូសិនមុនខ្ជុំចា$20 $20 80,000 ទេបងប្អូនទាំងអស់គ្នាបាន3មុខ80,000បាន3មុខ80,000បាន3មុខហើយហ្វ្រីសេវាទៀត80,000បាន3មុខហើយបងប្អូនអើយមិនបាច់ទៅអីណាប្រហែលហត់លាយលេហត់អីឬក៏ចង់ឲ្យស្បែកសអីទៅហត់លាយលេឬក៏អស់លុយច្រើនអីចាយកទៅឈុត80,000នេះយកទៅប្រើអត់ល្អចាខ្ញុំសងលុយបងវិញចាប្រើទៅអត់សងខ្ញុំសងលុយអូនវិញគុណនឹង10ចាបាទហើយសម្រាប់បងប្អូនដែលគាត់មានបញ្ហាស្បែកមុខជ្រួញស្បែកមុខជួមស្បែកមុខដែលមានបញ្ហាអាចរួយខ្លាំងចាខ្មៅខ្លាំងដកក្រោមភ្នែកម្រុំភ្នែកខ្មៅខ្មៅចានេះប្រើស្រោម Steam Cell Collagen Botox តង់ស្បែកមុខយើងឲ្យលូនក្លូតែម្ដងអញ្ចឹងអត់ចាំបាច់ត្រូវទៅចាក់ឬក៏ទៅធ្វើស្អីស្បែកមុខយើងទេចានេះប្រើតែប៉ុណ្្នឹងគឺជួយតែម្ដងអានេះ Baby Glow ហ្មងបងប្អូនពេលដែលធ្វើស្បែកមុខយើងស្អាតក្លូចេញពីខាងក្នុងស្បែកស្អាតបាត់មុនចាអូអានេះអត់ព្យាបាលមុននេះណាបងប្អូនអ្នកដែលមានមុនបងប្រើតាំងនេះទៅបានហើយនេះប្រើអានេះទៅចាសម្រាប់អានេះអត់បាត់មុនទេចាអ្នកមានមុនគឺអត់ប្រើត្រូវទេចាអ្នកមានជួមមិនប្រើត្រូវចា
សម្រាប់អ្នកមានជួមបងប្អូនប្រើជាមួយឈុតនេះណានេះឈុតនេះមានជួមបាត់ចាតម្លៃត្រឹមតែ20ដុល្លារ22ដុល្លារទេសម្រាប់ឈុតនេះបងប្អូនយកឈុតនេះតម្លៃត្រឹមតែ17ដុល្លារទេទានាជួមបងប្អូនហ្មងចាយកទៅប្រើអត់ល្អគឺដូរលុយជួមបងប្អូនវិញចាបាត់មុនអត់បាត់ជួមសងលុយវិញចាទានាហ្មងបងប្អូនចាអូនបានបានខ្ញុំសួរជាងហើយធ្វើបានតូនចាបងអត់មានទេបើខ្សែកមនុស្សពិតមើលធំមានណាបងខ្សែកថ្នាំងបើមើលធំមានកូនក្មេងអត់មានណាបងhello ទាំងអស់គ្នាអញអត់មានអ្នកចូលមើលទៀតហងអូយចាប់ហើយមានប៉ុណ្ណឹងត្រឹមតានេះនោះអស់មានអ្នកចូលបណ្ដោយ hello ហើយចូលមើលហើយអត់តែប៉ុណ្ណឹងឯងបងអូនអត់អត់មានអ្នកចូលមើលទៀតអញសួររត់អស់សួររត់តែម្ដងសួររអ្នកមើលត្រត់បណ្ដោយរត់អស់មិញមិញគ្រាន់ថាលើហើយសួរមួយម៉ាត់រត់អស់លេខប្រត chá tình như ấy với cái này ôn cái này bên đằng ấy bơ bơ không chiên ngủ
ស្នាប់ចិត្តអីមើលបើខំជាងឲ្យធ្វើមកលឿនលឿនអើយអូវីដេអូឡាញនេះមើលបាត់សិនណាឡាញម្ដងទៀតហ្នឹងចាំណាស់ម្ដងទៀតបើគេ share ទៅអីទេ